អូយសប្បាយចិត្តមែនទែនមិនដែរទេ ការងារគាត់ធ្វើឲ្យយើងពុបប៉ាប់ពុបប៉ាប់គេមកចូលដល់ផ្ទះយើងឈឹបឈឹបចឹងក៏ស្រួលម្យ៉ាងដែរយ៉ែអានេះគេឲ្យបានយកលុយយកកាក់ទេមានតែឲ្យតែបងប្អូនប្រជាពលរដ្ឋយើងមកជួយធ្វើឲ្យបានកកកគ្រប់គ្នាប្រកាសឲ្យប្រកាសទៀតមួយថ្ងៃមួយថ្ងៃទៀត ប្រជាពលរដ្ឋនៅក្នុងស្រុកអូជ្រៅខេត្តបន្ទាយមានជ័យសម្ដែងក្តីត្រេកអរចំពោះយុទ្ធនាការកែតម្រូវទិន្នន័យអត្រានុកូលដ្ឋាន និងឯកសារអត្តសញ្ញាណកម្មជូនពលរដ្ឋដល់មូលដ្ឋានដោយឥតគិតថ្លៃដែលបង្កភាពងាយស្រួលដល់ពួកគាត់ចំណេញទាំងថវិកាពេលវេលាធ្វើដំណើរនិងមិនចាំបាច់ឆ្លងកាត់នីតិវិធីច្រើនដោយមានមន្ត្រីការងារចំពោះកិច្ចដែលរួមមានអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់ជាអ្នកជួយត្រួតពិនិត្យនិងរៀបចំសំណុំបែបបទឯកសារជូន ចាថ្ងៃនេះខ្ញុំមកកែតម្រង់អត្រានុកូលដ្ឋានដែលខុសអូន ពេលដែលមកពួកគាត់ទទួលមេងាយយ៉ាងម៉េចដែរ អូទទួលដល់ដល់អូនអើយតាំងពីមកគាត់ប្រាប់ថាចូលទៅច្រកនេះធ្វើអញ្ចេះធ្វើអញ្ចេះហើយគាត់ចែកទឹកឲ្យញ៉ាំទៀតសប្បាយមែនទែនដល់ពេលអញ្ចឹងយើងអត់យើងអត់ដឹងថាយើងគួរចូលច្រកណាធ្វើមិនខ្មិចណាហើយយើងគួរយកអីខ្លះគាត់ប្រាប់ថាអ្នកបងយកអានេះមកធ្វើមានកូពីចេះឥឡូវគាត់បង្កភាពងាយស្រួលគាត់ថាមិនបាច់កូពីក៏បានគាត់កែបានឲ្យស្រួលអញ្ចឹងយើងងាយកាន់តែងាយស្រួលទៀត អញ្ចឹងមីងមានអារម្មណ៍មិនដែរ អូយសប្បាយចិត្តមែនទែនមិនដែរទេនឹកឃើញហ្នឹងច្បាស់ជាទៅឆ្ងាយបើសិនអត់មានការកំណែតម្រង់ដល់ភូមិឃុំទេច្បាស់ជាទៅឆ្ងាយហើយពិបាកខ្ញុំពិបាកទៅណាអត់មានមធ្យោបាយជិះអញ្ចឹងណាដល់ពេលហើយយើងទៅចំណាយលុយជិះឡានឬក៏ម៉ូតូអីទៀតអញ្ចឹងដល់ពេលធ្វើនៅទីនេះយើងអាចមកហើយធ្វើហើយភ្លាមយើងទៅផ្ទះវិញយ៉ាងស្រួលអត់មានពិបាកទេ កិច្ចការងារនេះយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់អាដាមដេទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងជាប្រធានក្រុមការងាររាជរដ្ឋបាលចុះមូលដ្ឋានខេត្តបន្ទាយមានជ័យហើយក្នុងនោះអាដាមអ៊ុំរដ្ឋត្រីអភិបាលខេត្តក៏ជំរុញយន្តការនេះអញ្ចឹងបន្ទាប់ពីបង្កើតយន្តការយើងខ្ញុំប្រជុំបច្ចេកទេសហើយប្រជុំបច្ចេកទេសយើងរៀបចំឯកសារពាក់ព័ន្ធនេះដើម្បីឲ្យការកែនេះប្រព្រឹត្តទៅស្របតាមនីតិវិធីហើយរហ័សលឿនឲ្យគាត់ងាយស្រួលមកកែហើយក្រុមការងារមួយទៀតគាត់ចុះតាមខ្នងផ្ទះផ្ទាល់ ចា យោងតាមបញ្ជីដែលយើងស្រង់ហើយហ្នឹង ចា យើងចុះដើម្បីទៅគោះទ្វារផ្ទះគាត់តែឥឡូវក្រុមការងារមកកែហើយបាទហើយត្រូវការឯកសារពាក់ព័ន្ធអីខ្លះដើម្បីយកទៅកែស្អីៗខ្លះការកែនេះគ្មានការបង់សេវាទេបាទគឺរដ្ឋបាលទាំងឃុំទាំងស្រុកហ្នឹងគឺយើងរួមគ្នាជាមួយអធិការដ្ឋានរួមគ្នាបំពេញបែបបទជូនគាត់ដើម្បីបញ្ជូនទៅសមត្ថកិច្ចខាងលើដែលគេមានសិទ្ធិកែ ខុសអត្តញ្ញាណប័ណ្ណខុសអត្តញ្ញាណប័ណ្ណកែទៅរកសភៅគ្រួសារនិងត្រាគោឋានកាលពីមុននោះវាកែពិបាកឥឡូវនេះវាស្រួលដល់ស្រួលមែនទែនឯងរកអីប្រៀបមិនបានទេយើងវាលះតន់ចិត្តយើងមកនោះក៏យើងចេញមកដល់ពឹកថាបងពូមីងជួយទទួលការខុសត្រូវចេញចុះអឺបាទបងខ្ញុំខុសចេះឥឡូវនេះក្រុមការងារគាត់ធ្វើឲ្យយើងពុបប៉ាប់ពុបប៉ាប់គេមកចូលដល់ផ្ទះយើងឈឹបឈឹបចឹងក៏ស្រួលម្យ៉ាងដែរយ៉ែ ក្រុមការងារបាទខាងភូមិខាងឃុំនោះគាត់បាទប្រកោប្រកាសថាឲ្យមកធ្វើបាទសមុទ្រកំណើតកែឈ្មោះខ្ញុំបាទនេះខុសអក្សរឈូនអក្សររ៉ូ អូខ្ញុំសូមសរសើរដល់រាជរដ្ឋាភិបាលដែលមានកំណែទម្រង់អត្រានុកូលដ្ឋាននេះដល់សម្ដេចបវរធិបតីហ៊ុនម៉ាណែតទាំងសម្ដេចតេជោហ៊ុនសែនដែលលោករៀបចំទាំងក្រុមការងារថ្នាក់ខាងថ្នាក់ជាតិថ្នាក់ក្រោមជាតិតាមលំដាប់ថ្នាក់មកដល់ឃុំភូមិរហូតមកដល់ក្រោមតែម្ដងអញ្ចឹងមានភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋដល់ជាពិសេសនាងខ្ញុំមិនបាច់ទៅឆ្ងាយហើយយើងចាស់ហើយមិនងាយជិះទៅឆ្ងាយអូន។